ស្ទើរតែគ្រប់ឈុតរបស់កម្ពុជាតារាចម្រៀងអ្នកនាងអុកសុគន្ធកញ្ញាដែលជាគណៈកម្មការមួយរូបនៅក្នុងកម្មវិធី Cambodian Idol រដូវកាលទី 4 ពិតជាស្រស់ស្អាតលេចធ្លោប្លែកពិតជាមិនសរសើរមិនបានមែន ជាការប៉ុណ្ណាកម្មវិធីប្រឡងចម្រៀងលំដាប់ពិភពលោក Cambodian Idol រដូវកាលទី 4 បានរកឃើញម្ចាស់ជ័យលាភីលេខ 1 ហើយគឺបានទៅលើបេក្ខជនដ៏លេចធ្លោពោពេញទៅដោយសមត្ថភាពលឹមតិចម៉េងមកពីខេត្តកំពង់ចាម ដោយឡែកក្រៅពីនោះងាកចេញពីបេក្ខភាពប្រឡងនិងបេក្ខជនដែលទទួលបានជ័យលាភីយើងបង្វែរមកចាប់អារម្មណ៍ទៅលើគណៈកម្មការទាំង 4 នៅក្នុងកម្មវិធីវិញម្ដង គណៈកម្មការទាំង 4 រូបដែលរួមមានអ្នកនាងអុកសុគន្ធកញ្ញាកញ្ញាសុកស៊ីឡាលីនលោកឈុនសវណ្ណរាជនិងលោកណូបាយារិតក៏ត្រូវបានមហាជនអ្នកគាំទ្រចាប់អារម្មណ៍ជាខ្លាំងក្នុងការបញ្ចេញនៅមតិយោបល់ទៅលើសមត្ថភាពរបស់បេក្ខភាពប្រកួតប្រជែងនីមួយៗបន្ថែមពីលើនោះគឺការតបតែងខ្លួនពីមួយសប្តាហ៍ទៅមួយសប្តាហ៍តែម្ដងពលគឺតែងទន្ទឹងរង់ចាំអត់មើលនឹងការបង្ហាញខ្លួនជាមួយនឹងឈុតស្អាតស្អាតពីគណៈកម្មការទាំង 4 ក្នុងនោះដែរតាមការសង្កេតរបស់មហាជនអ្នកគាំទ្រគឺពេញមួយរដូវកាលទី 4 ក្នុងកម្មវិធី Cambodian Idol នេះកម្ពុជាតារាចម្រៀងអ្នកនាងអុកសុគន្ធកញ្ញាដែលមានតួនាទីជាគណៈកម្មការមួយរូបត្រូវបានមហាជនអ្នកគាំទ្រចាប់អារម្មណ៍ជាខ្លាំងនិងលេចធ្លោខ្លាំងជាងគេទៅលើការតុបតែងខ្លួនពីមួយសប្តាហ៍ទៅមួយសប្តាហ៍មិនថាឈុតបែបបុរាណបែបសម័យឬបែបរាត្រីស្រមោសរនោះទេគឺមើលទៅត្រង់ខាងណាក៏ស្រស់ស្អាតដែរ បន្ថែមពីលើនោះរាល់ការតុបតែងខ្លួនពីមួយវគ្គទៅមួយវគ្គទាំងការស្លៀកពាក់ទាំងការផាត់មុខមើលទៅគឺហាក់មិនជាន់គ្នាសោះឡើយពលគឺមានភាពផ្លៃផ្លៃពីគ្នាស្រស់ស្អាតគ្មានទាស់ដែលពិតជាស័ក្តិសមជាកម្ពូលតារាចម្រៀងស្រីប្រចាំប្រទេសកម្ពុជាតែម្ដង សូមបញ្ជាក់ផងដែរថាតារាចម្រៀងអ្នកនាងអុកសុគន្ធកញ្ញាគឺជាកម្ពូលតារាចម្រៀងស្រីជួងមុខមួយរូបប្រចាំប្រទេសកម្ពុជាខណៈមិនត្រឹមតែជាតារាចម្រៀងដែលមានប្រជាប្រិយភាពខ្លាំងដែលពោពេញទៅដោយទឹកដមសម្លេងពិរោះឆក់យកបេះដូងអ្នកគាំទ្រនោះទេប៉ុន្តែអ្នកនាងក៏ត្រូវបានគេចាត់ទុកថាជាតារាចម្រៀងស្រី Fashion មួយរូបលេចធ្លោផងដែរ នាងខ្ញុំអានស្រីណែតពីសារព័ត៌មាន Swift News និង Best TV ក្រុមហ៊ុនហូតជាជាក្រុមហ៊ុនគ្រប់គ្រងគ្រឹះសំណង់ដ៏ធំមួយនៅក្នុងប្រទេសកម្ពុជាដែលដឹកនាំដោយលោកអុកញ៉ាហូតជាបច្ចុប្បន្ននេះមានសាខា 70 ទីតាំងទូទាំងប្រទេសនិងបានឈរជើងយ៉ាងរឹងមាំលើវិស័យសំណង់នេះអស់រយៈពេល12ឆ្នាំមកហើយដែលមកឃើញពីសក្តានុពលនិងភាពរីកចម្រើននៃវិស័យសំណង់ ក្រុមហ៊ុនហូជីនឹងពង្រីកសាខារបស់ខ្លួនដល់100សាខាក្នុងបំណងឆ្នាំទី2022នេះហើយសម្រាប់លោកអ្នកដែលចង់សហការរកស៊ីជាមួយក្រុមហ៊ុនគ្រឿងសំណង់ហូជីពេលនេះឱកាសពិសេសបានមកដល់ហើយចំណាយត្រឹមតែ$5ដុល្លារនឹងបានក្លាយជាតំណាងសាខាផ្នែកមុខរបស់ក្រុមហ៊ុនគ្រឿងសំណង់ហូជីក្នុងតំបន់របស់លោកអ្នកនៅចំឯទៀតលោកអ្នកចំណាយត្រឹមតែ$5ប៉ុណ្ណោះ អាចក្លាយជាតំណាងសាខាហូជីផ្នែកមុខក្នុងតំបន់តេតុងដាក់ពាក្យឯលេនីតាមរយៈលេខទូរស័ព្ទខាងលើ សូម like និង subscribe channel YouTube Best TV Cambodia